ចាថ្ងៃនេះខ្ញុំនឹងណែនាំអំពីរបៀបស្ងោរខ្យងផងដែរចាតើតើខ្យងនេះគឺការស្ងោរគឺលក្ខណៈធម្មតាឲ្យមានអីប្របាអីសំខាន់ជាងគេគឺលើទឹកជ្រលក់ឯងប៉ុន្តែគ្រាន់ថាពីវិធីសាស្ត្រដែលស្ងោរខ្យងនេះកុំឲ្យឆ្អាបណានេះខ្យងយើងត្រូវលាងទឹកឲ្យស្អាតលាង4 5ទឹកទៅឲ្យវាជ្រះលំអិលជ្រះអីហើយក៏ត្រូវបើសិនយើងមានពេលត្រាំទឹកចោលប្រហែលជាប្រហែល 3-4 ម៉ោងទៅមកវាខ្ជាក់ដីចោលតែយើងស្ងោរកុំឲ្យឆ្អាបហ្នឹងគឺទីមួយយើងដាក់លក្ខីក្រូចសើចហើយរេងចាហើយទឹកបន្តិចបានហើយហើយបន្ទាប់មកដាក់អំបិលតែបន្តិចមកយើងដាក់អំបិលណាដើម្បីវាមានរសជាតិប្រៃប្រៃទៅហើយប៉ុណ្ណឹងមកយើងស្ងោរទៅមកឆ្អិនល្មមដែលយើងចង់ញ៉ាំខ្ញុំដាក់អំបិលខ្ញុំទៅមកដាក់អំបិលឲ្យមិញចឹងខ្ញុំដាក់ទឹកឬច្រើនអាស្រ័យលើការចំណង់ចំណូលចិត្តរបស់យើងឯងហើយបន្ទាប់មកបន្តិចទៀតខ្ញុំយកទៅស្ងោរឲ្យហើយបន្ទាប់មកខ្ញុំធ្វើទឹកជ្រលក់ហើយទឹកជ្រលក់របស់ខ្ញុំហ្នឹងវាច្រើនខ្ញុំអត់សូវប្រើទឹកត្រីឯងខ្ញុំប្រើតែអំបិលវាជាញស្ករហើយនិងម្ទេសខ្ទឹមហើយបើសិនជាលោកអ្នកជួយចិត្តម្រេចថែមម្រេចទៅក៏ល្អដែរតែទីទៀតខ្ញុំនឹងថែមម្រេចដែរឲ្យទឹកជ្រលក់ហ្នឹងព្រោះទឹកជ្រលក់ហ្នឹងគឺអាចខ្វះគ្រឿងផ្សំណាមួយបានអានោះទឹកជ្រលក់ប្រចាំគ្រួសារហ្មងណាអញ្ចឹងទៅត្រូវតែដាក់ទាំងអស់ហើយបន្ទាប់មកបុកឲ្យម៉ត់ទៅហើយបន្ទាប់មកដាក់គ្រឿងឆ្មាទីទៀតចាំខ្ញុំនឹងប្រាប់ពីវិធីបន្តទៀតខ្ញុំដាក់គ្រឿងឆ្មាដែរឲ្យលាយទៅតាមចំណង់ចំណូលចិត្តជួយជូរដាក់គ្រឿងឆ្មាច្រើនទៅហើយបើសិនជាចិត្តផ្អែមតិចដាក់ស្ករជួយចិត្តហឹរហើយអំទេច្រើនគេទៅតាមចំណងចំណូលចិត្តរបស់យើងតែគាត់ថាខ្ញុំប្រាប់ពីទឹកជ្រលក់ដែលឆ្ងាញ់គឺយើងធ្វើស្តៀងទឹកប្រៃកោះកុងដែរប៉ុន្តែយើងអត់ប្រើទឹកប្រៃទេគឺយើងប្រើអំបិលបញ្ចេញស្ករម្រេចចាគឺរសជាតិឆ្ងាញ់តែម្ដងបើមិនជឿសាកល្បងធ្វើតាមខ្ញុំមើលធានាថារសជាតិប្លែកតែម្ដងហើយទីទៀតខ្ញុំនឹងបន្តចាឲ្យមើលបន្ថែមទៀតឡើយខ្ញុំយកទៅស្ងោរសិនខ្ញុំទុករយៈពេលប្រហែលជា15ទៅ20នាទីដើម្បីវាឆ្អិនល្អបន្ទាប់មកយើងអាចបរិភោគបានហើយអញ្ចឹងមិញខ្ញុំបានរៀបរាប់ហើយអញ្ចឹងខ្ញុំយកមកស្ងោរអញ្ចឹងរយៈពេលប្រហែលជា15ទៅ20នាទីឬក៏ឲ្យឆ្អិនយ៉ាងយូរកន្លះម៉ោងទៅតែខ្ញុំដាក់ព្រឹកតិចតិចឯងប្រហែលដាក់ស្ងោរកន្លះម៉ោងដើម្បីវាបានក្តៅក្តៅហើយសាច់នឹងវាឆ្អិនល្អព្រោះវាយើងបខំភ្លើងពេកក៏អាចធ្វើឲ្យសាច់នឹងអត់ឆ្អិនអត់ឆ្ងាញ់ដែរអញ្ចឹងយើងដាក់ភ្លើងតិចតិចភ្លើងតិចតិចចាប៉ុណ្ណឹងអញ្ចឹងនៅពេលដែល20នាទីបន្ទាប់ខ្ញុំនឹងមកភ្លក់សាកតើវារសជាតិមិនទេមិនខ្ញុំនឹងបើសិនជាវាឆ្អិនហើយខ្ញុំនឹងបិទប៉ុន្តែបើសិនជានៅទេខ្ញុំនឹងបន្ថែមទៀតអញ្ចឹងណាចាហើយបន្ទាប់មកគឺបុកទឹកជ្រលក់តែម្ដងឥឡូវយើងបានបុកមកដែរ
ចឹងយើងអាចដាក់កូនឆ្មាបានហើយហើយកូនឆ្មានោះយើងដួសដាក់ចានសិនអីទឹកឆ្លក់វាសាបយើងធ្វើខ្លួនឯងផងហើយថតផងចឹងពីយើងកម្មណៃយើងតារអូនតិចហើយចំដាប់ទឹកឆ្លក់នេះខ្ញុំបកអត់ដែរមកទេអឺពួកខ្ញុំចង់បានតរសជាតិវាឯងបើស្អីយើងបកមកយើងអាចបានញ៉ាំទាំងសាច់វាទៀតចឹងណាអូយពេលខ្ញុំពងថតហ្នឹងគឺខ្ញុំនិយាយបដាខ្ញុំដេកទឹកមាត់បដាមកព្រោះទឹកឆ្លក់នេះបើអ្នកទាំងអស់គ្នាសាកធ្វើអធិញ្ញាថាឆ្ងាញ់មកហើយនេះកូនឆ្មាខ្ញុំបានហាន់ហើយឯងបន្តមកយើងចាំដាក់ហាន់លើទឹកដើម្បីលាងត្បាល់អំបិលម្រេចម្ទេសតែមកយើងបានបុកហ្នឹងយើងលាយចូលគ្នាចောင်းហ្នឹងខ្ញុំនិយាយតាមត្រង់ឲ្យតែខ្ញុំទឹកស្រុកស្រែម្ដងម្ដងទឹកខេតគឺខ្ញុំតែតែប្រមងម៉ាក់ខ្ញុំឲ្យបងប្អូនខ្ញុំឲ្យទិញអញញ៉ាំហ្មងព្រោះវាឆ្ងាញ់ហើយបងប្អូនខ្ញុំហ្នឹងក៏ជួយចិត្តដែរទិញម្ដង4 5គីឡូបុកទឹកឆ្លក់ឲ្យតែឆ្ងាញ់ទៅនេះនេះឲ្យតែខ្ញុំបុកគឺសាច់ទៅហើពួកគ្នាគឺចាំញ៉ាំវិញថាហើខ្លាំងតែដល់ពេលបងហើយញ៉ាំទាំងអស់គ្នាចានេះគឺយើងបានច្របាច់ហើយហើយយើងអាចចាក់វាចូលបានហើយយើងអាចលាយតាមចិត្តអ្វីដែលយើងចង់អញ្ចឹងនេះទឹកឆ្លក់យើងបានមកហើយលាយសពមួយកូនឆ្មាគេថាស្ទើរកូនឆ្មាអញ្ចឹងថែមកូនឆ្មាទៀតចុះណាចឹងខ្ញុំគិតថាវាអាចថារួលហើយសម្រាប់ទឹកឆ្លក់មួយចឹងតោះកុំឲ្យខាត់ពេកទៅមើលទឹកខ្យងទាំងអស់គ្នាចង់ដឹងថាវាឆ្អិននៅពីស្ងោរយូរដែរហីខ្ញុំសំភក់សិនឆ្ងាញ់មែនតើហើជូរប្រៃផ្អែមអូយឆ្ងាញ់មកឡើងស្រក់ទឹកមាត់នេះចាដើម្បីមកពេលវីដេអូសម្រាប់ខ្ចង់របស់គ្នាអោពូហើយតែបាយវាអត់ដល់ចិនល្អឯងយើងត្រូវមកវាវាឆ្អិនបានយូរតិចបានវាឆ្ងាញ់សាច់វាហុយតែកុំឲ្យស្ងោរយូរពេកទៅយូរពេកអាចធ្វើឲ្យសាច់វានេះស្វិតវិញក៏ថាបានដែរវាអត់ឆ្ងាញ់វិញជាងយើងស្ងោរមកល្មមជាងដល់យើងសុំខកទឹកវិញទុកពេលរយៈពេល25នាទីទៀតទៅថាចាញ់ចាឥឡូវវគ្គ1នេះបានចប់ហើយចាំមើលចូលដល់វគ្គ2ខ្ញុំនឹងបង្ហាញវីដេអូបន្តទៀតផងដើម្បីបានចង់បានទទួលព័ត៌មានថ្មីថ្មីតទៅនឹងមុខម្ហូបហើយនឹងសកម្មភាពរបស់ក្មេងៗសូមជួយចុច Like Subscribe និង Share របស់ខ្ញុំផងចាអរគុណសូមជម្រាបលា